អាតាប៉ែកញ្ចាស់ខ្មើនឹងទៅមកពីណាយីម៉ាស់វាខ្ញុំទៅមកពីលេខអុកពីតាអញ្ចឹងក៏ប្រចាំដែរយីប្រលឹមតលប្រលឹមមួយថ្ងៃមួយថ្ងៃគិតតែអុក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 គ្មានចប់តែអីបើយកញ្ចឹងថ្មនឹងទៅមកពីណាណៃបើយកញ្ចឹងថ្មនឹងទៅមកពីណាអាប់មានកញ្ឆាឬមានត្រីអាប់មានកញ្ឆាឬមានត្រីសូមទងមកវាកុំខឹងនឹងខ្ញុំអីណែសូមទងមកវាកុំខឹងនឹងខ្ញុំអីប្រុសខ្ញុំចប់ណៃទៅលេងអុកប្រុសខ្ញុំចប់ណៃទៅលេងអុកត្រីសាញ់អ្វីអ្វីមិនដែលរកទុំត្រីសាញ់អ្វីអ្វីមិនដែលរកទុំមួយថ្ងៃមួយថ្ងៃគិតតែអំមួយថ្ងៃមួយថ្ងៃគិតតែអំយីថ្ងៃនិងម៉ាស់វាបានអ្វីស្លោស្លុកណែថ្ងៃនិងម៉ាស់វាបានអ្វីស្លោស្លុកត្រីកូនអំឆ្ងាញ់អចាស្លោត្រីកូនអំឆ្ងាញ់អចាខ្ញុំឈប់លេងហើយម៉ាក់វាមេតាខ្ញុំឈប់លេងហើយម៉ាក់វាមេតាបងធ្វើធ្វើការហើយអាស័យបងធ្វើធ្វើការហើយអាស័យបាទបាទអញ្ចឹងទៅផៅប្រប៉ៃបាទបាទអញ្ចឹងទៅផៅប្រប៉ៃមកត្រថ្មីថ្មីឆ្ងាញ់អស់ចាំមកត្រថ្មីថ្មីចៃតាមចិត្តមែនឬទងមកវាកុំខឹងខ្ញុំអីណែទងទងមកវាកុំខឹងខ្ញុំអីប្រុកខ្ញុំចប់ណៃទៅលេងអុកប្រុកខ្ញុំចប់ណៃទៅលេងអុកត្រីសាញ់អ្វីអ្វីមិនដែលរកទុំត្រីសាញ់អ្វីអ្វីមិនដែលរកទុំមួយថ្ងៃមួយថ្ងៃគិនតែអុកមួយថ្ងៃមួយថ្ងៃគិនតែអុកថ្ងៃនិងម៉ាស់វាបានអ្វីស្លោស្លុកណែថ្ងៃនិងម៉ាស់វាបានអ្វីស្លោស្លុកស្លោត្រីកូនអង្គឆ្ងាញ់អោចាស្លោត្រីកូនអង្គឆ្ងាញ់អោចាខ្ញុំឈប់លេងហើយម៉ាស់វាមេតាខ្ញុំឈប់លេងហើយម៉ាស់វាមេតាបងធ្វើធ្វើការហើយអាស័យបងធ្វើធ្វើការហើយអាស័យបាទបងអញ្ចឹង